ការចងក្រងបង្កើតជាសហគមន៍សន្សំប្រាក់គឺបានផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋក្រីក្រនៅក្នុងតំបន់ធ្វើឲ្យពួកគាត់មានឱកាសខ្ចីប្រាក់ពីសហគមន៍យកទៅពង្រីកមុខរបររបស់ខ្លួនរកប្រាក់ចំណូលបន្ថែមសម្រាប់ដោះតួជីវភាពប្រចាំថ្ងៃក្នុងក្រុមគ្រួសារកាន់តែប្រសើរឡើងនេះបើតាមការលើកឡើងរបស់លោកស្រីស៊ុនហ៊ុនប្រធានក្រុមសន្សំប្រាក់ប្រចាំភូមិត្រៀលឃុំរកាចិលឹងស្រុកខ្សែកណ្ដាលខេត្តកណ្ដាលលោកស្រីស៊ុនហ៊ុនបានបញ្យល់ថាសមាជិកនៃក្រុមសន្សំប្រាក់អាចខ្ចីប្រាក់ពីក្រុមបានចំនួន3ដងនៃប្រាក់ដែលខ្លួនបានដាក់ហាត្រាការប្រាក់តែ 3% ប៉ុណ្ណោះមួយខែសន្សំ 50,000 ក្រុមខ្ញុំដល់មួយឆ្នាំបាន 600,000 ដែលសន្សំប៉ុន្តែការប្រាក់ដែលយើងសន្សំបានអត់ទុកតំកល់នៅក្នុងហាប់ពេគឺឲ្យសមាជិកនឹងខ្ចីអញ្ចឹងការប្រាក់បានពីសមាជិកខ្ចីនឹងយើងយកមកដាក់នឹងទៅដល់ពេលចុងឆ្នាំគ្រប់ពី10ខែសរុបជាការប្រាក់សរុបទាំងប្រាក់ដើមទៅក្នុងម្នាក់បាន 780,000 ឬក៏ 790,000 អាហ្នឹងយើងសមអត់ 600,000 ទេណាប៉ុន្តែបានចំណេញបានដល់ទៅ 700,000 ជាងតែបើបងប្អូនណាគាត់ត្រូវការយកទៅចាយគាត់ដកទៅចាយពាក់កណ្ដាលទៅគាត់ទុកសមវិញសមបន្តទៅឆ្នាំក្រោយទៀតតែបើបងប្អូនណាគាត់អត់មានត្រូវការអីទេគាត់ដូចខ្ញុំនិយាយខាងដើមចឹងគាត់សមដើម្បីទុកឲ្យកូនរៀនសមដើម្បីទុកគាត់ថាទិញរបស់ឲ្យធំដុំយ៉ាងទៅគាត់អត់ដូរអីគាត់ទុកមួយឆ្នាំកើនឆ្នាំកើនឆ្នាំកើនរហូតទៅដល់ក្រុមខ្ញុំសប្តាហ៍ថ្ងៃមានខ្លះរហូតដល់4លានដើមគាត់សមពី5,000ហ្នឹងមក4ឆ្នាំឯងឥឡូវបាន4លានប្រាក់សន្សំដែលប្រជាពលរដ្ឋអាចយកមកដាក់សន្សំទីបំផុតគឺមានចំនួន 5,000 រៀលនិងខ្ពស់បំផុតមានចំនួន 20,000 រៀលក្នុងមួយហ៊ុនក្នុងមួយខែសមាជិកម្នាក់ៗអាចសន្សំប្រាក់បានខ្ពស់បំផុតចំនួន5ហ៊ុននិងទីបំផុតចំនួន1ហ៊ុនលោកផៃហំដែលបានចូលរួមសន្សំប្រាក់រយៈពេល19ឆ្នាំមកហើយបានលើកឡើងថាការសន្សំប្រាក់នេះបានជួយសម្រួលដល់ជីវភាពរបស់លោកឲ្យមានភាពល្អប្រសើរជាមុនច្រើនគណៈបើសិនជាយើងមិនសន្សំគណៈដល់ពូយើងបង់ថ្លៃសាលាកូនយើងនិយាយទៅខ្ចីប្រាក់ស្ថាប័នផ្សេងៗបាទខ្ញុំបងដល់ពើខ្ញុំបាទចូលជាសមាជិកក្រុមសំដល់ឆ្នាំទៅយើងទៅចែកគ្នាទាំងបានយកលុយអាចំណេញយើងហ្នឹងទៅបងថ្លៃសាលាកូនបាទគឺថាការផ្លាស់ប្រែច្រើនបាទមានការរីកចម្រើននៅសង្គមគ្រួសាររបស់ខ្ញុំមានការរីកចម្រើនច្រើនលោកនៅស៊ីណាតជាសមាជិកនៃក្រុមសន្សំប្រាក់ភូមិចលឹងលើកឡើងពីអត្ថប្រយោជន៍នៃការសន្សំប្រាក់នេះថាអត្ថប្រយោជន៍នៃក្រុមសំមានប្រយោជន៍ច្រើនថាបើយើងຕົកលុយនៅផ្ទះ 50,000 យើងមានតែ 50,000 ទេបើយើងដាក់នៅក្នុងក្រុមពេលយើងខ្វះលុយអាចខ្ចីពីក្រុមបាន 500,000 ឬក៏ 600,000 បើយើងកូនឈឺអីខ្ចីក្រុម 500,000 ឬ 1,000,000 បានតែបើយើងទុកលុយនៅផ្ទះ 50,000 យើងមានតែ 50,000 ទេឥឡូវបើយើងខ្ចីពីស្ថាប័នឬធនាគារលុយដែលបានទៅហ្នឹងបានតែគេអស់ហើយបើយើងចងក្រងជាក្រុមសំក្នុងក្រុមអញ្ចឹងលុយដែលបានមកគឺបានក្នុងសហគមន៍របស់យើងតាំងពីការខ្ចីអីវាងាយស្រួលជាងធនាគារអត់មានភាពស្មុគស្មាញទេយើងខ្ចីដាក់ពាក្យខ្ចីទៅហើយបដិបត្តិមេដៃជាមួយវិធានក្រុមនេះអីហើយវារួចអត់អីទេឲ្យសមាជិកគេអនុញ្ញាតឲ្យបានប៉ុន្តែបើធនាគារយើងគិតមើលមានភាពស្មុគស្មាញមានប្លង់ដីមានសញ្ញាទៅមានភូមិមានឃុំច្រើនសូមបញ្ជាក់ផងដែរថាកម្មវិធីសន្សំប្រាក់ដែលមានឈ្មោះថាសហគមន៍សន្សំនិងកម្ចីថ្នាក់ភូមិឬហៅកាត់ជាភាសាអង់គ្លេសថា ASCA បង្កើតនៅឆ្នាំ2011ដោយមានសមាជិកដំបូងត្រឹមតែ150នាក់ប៉ុណ្ណោះប្រជាពលរដ្ឋមកពី5ភូមិនិងមានទឹកប្រាក់ប្រមាណ5លានរៀលបច្ចុប្បន្នក្រុមសន្សំប្រាក់របស់សហគមន៍ខ្សែកណ្ដាលនេះបានវិវត្តខ្លួនដល់មានសមាជិកចំនួន1092នាក់មកពី13ភូមិទឹកប្រាក់បានកើនឡើងរហូតដល់ទៅ700លានរៀលនេះបើតាមការបញ្ជាក់របស់លោកស្រីសារ៉នសុជាតាបុគ្គលិកសម្របសម្រួលក្រុមសន្សំប្រាក់ប្រចាំស្រុកខ្សែកណ្ដាលនៃអង្គការទស្សនាពិភពលោក